ជំរាបសួរទ្រទេសអ្នកជនជាទីគោរពនិងជាទីរាប់អានស្វាគមន៍មកកាន់កម្មវិធីមហោមាសព័ត៌មានម៉ោងទី2បាទវគ្គចូលមកដល់បាទសម្ញនេះទ្រទេសអ្នកជនអាចបានជួបខ្ញុំពេលព្រឹកហើយជួបពេលល្ងាចបាទម៉ោង3បាទសម្រាប់ថ្ងៃនេះបានវិលមកជួបគ្នាវិញពេលព្រឹកបាទលែងប្រែប្រួលហើយលើកលែងតែមានកម្មវិធីសំខាន់សំខាន់ទៀតថ្នាក់ជាតិប្រែប្រួលភ្លាមភ្លាមអត់ប្រាប់មុនមកចា៎បាទឥឡូវនេះខ្ញុំពីរនាក់បានវិលមកជួបប្រិមិត្តតាមពេលវេលានៅម៉ោងដដែលហើយអរគុណចំពោះប្រិមិត្តទូតនិជនដែលទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសតែងតែរងចាំទស្សនាហងមាសព័ត៌មានដែលមានភក្តីភាពបំផុតជាមួយហងមាសបាទហើយក៏ប្រិមិត្តខ្លះទៀតសោតក៏បានទៅចូលរួមជាមួយខ្ញុំក្នុងការចែកអំណោយដល់ជនរងគ្រោះដោយទឹកជំនន់នៅតាមបណ្ដាខេត្តហើយសម្រាប់ខេត្តថ្ងៃចុងសប្ដាហ៍នេះគឺយើងយកខេត្តបាត់ដំបងបាននៅស្រុកឯកភ្នំដែលនឹងត្រូវទៅយកនាំយកជំនួយដែលកំពុងតែរក្សាទុកនៅស្ថានីយ៍របស់យើងបាទដែលបានប្រិមិត្តរបស់យើងបានយកមកដល់កន្លែងហើយហើយយើងនឹងដឹកទៅថ្ងៃសុខហើយព្រឹកយើងព្រឹកថ្ងៃសៅរ៍យើងចែកបាទហើយក៏សូមជូនដំណឹងដល់ចាប់ដើមដំបូងជូនដំណឹងដល់អ្នកប្រិសេនុឲ្យហើយទៅបាទតាមពិតគាត់មើលឃើញហើយប៉ុន្តែឃើញអ្នកខ្លះគាត់អត់បានដឹងហងមាសឥឡូវនេះបានមើលឃើញតាមរយៈអង្គតែននៅខាងខេត្តប្រិសេនុហើយអញ្ចឹងប្រិមិត្តដែលតែងតែខលមកខ្ញុំញឹកញាប់ថាសូមឲ្យមានអង្គតែនខាងក្រុងប្រិសេនុផងទៅបាទអញ្ចឹងអ្នកដែលខ្លះគាត់អត់មានលទ្ធភាពតកាបអត់មានលទ្ធភាពទិញ DTV អញ្ចឹងចង់មើលតាមអង្គតែនបាទឥឡូវអ្នកក្រុងផ្សេងនោះបានមើលអង្គតែនឃើញហងមាសនៅក្នុងហើយបាទអញ្ចឹងប្រិមិត្តកុំភ្លេចបើសិនជាទូទាស់ខ្លះគាត់តន់បានតន់ search នៅក្នុងទូទាស់របស់លោកអ្នកទេយកទេលេមកចុច search ទៅបាទ scan វាទៅរួចហើយនឹងឃើញហើយបាទតែបើថាដាក់អង្គតែនភ្លាមហើយរួចហើយបើកទៅឲ្យឃើញតែម្ដងអត់ទេពោះអត់បានតន់ស្គាល់ទូទាស់អត់តន់ស្គាល់បាទអញ្ចឹងអ្នកក្រុងផ្សេងនោះបានមើលទូទាស់ហងមាសគឺតាមរយៈអង្គតែនមើលឃើញហើយបាទឥឡូវនេះយើងសូមចូលមកសាច់រឿងរបស់យើងថ្ងៃនេះគឺរឿងច្រើនដែរយុវមិញនេះបានកើតឡើងបាទហើយម្សិលមិញរឿងផ្សាយអត់តន់អស់ទៀតប៉ុន្តែចាំដាក់ក្រោយគេបាទថ្ងៃនេះអត់មានរឿងភីអីចា៎បាទតោះសិលាចាប់ដើមតែម្ដងតែកុំអោយខកពេលចា៎ឥឡូវយើងចូលទៅករណីទី1នេះគឺប៉ូលីសក្រសួងមហាផ្ទៃស្រវឹងបើករថយន្តទៅបុកជាមួយនឹងរថយន្តកុងតឺន័រពេញទំហឹងបារម្ភម្នាក់ដែលគេស្គាល់ថាជាប៉ូលីសក្រសួងមហាផ្ទៃផ្កាយ2បើកបរទាំងជាតិស្រវឹងរេចង្កូតទៅបុកនឹងរថយន្តកុងតឺន័រគឺបើកក្នុងទិសដៅបញ្ច្រាស់គ្នាបណ្ដាលឲ្យរថយន្តខ្ទេចមួយកំណាត់ខាងមុខតែមិនមានអ្នករងរបួសគ្រោះថ្នាក់នេះកើតឡើងនៅម៉ោង 7:30 នាទីយប់ថ្ងៃទី15តុលានៅលើកំណាត់ផ្លូវជាតិលេខ1មុខបូរីពេញហួតបឹងស្នោដែលស្ថិតនៅក្នុងភូមិបឹងឈូកសង្កាត់នៅរតខណ្ឌមានជ័យសមត្ថកិច្ចនៅកន្លែងកាត់ហេតុបានដឹងថារថយន្តលេខ COH 300ពណ៌ខ្មៅបើកបរដោយបរិសុទ្ធវ័យចំណាស់ជាប៉ូលីសក្រសួងមហាផ្ទៃក្នុងទិដៅពីកាត់តលិចចំណែករថយន្តកុងតឺន័រម៉ាក់ Nissan ពណ៌ទឹកប្រាក់ជារថយន្តផែស្ងួតអូឡឺចាដែលធ្វើដំណើរពីលេខទៅកាត់ក្នុងទិដៅគឺបញ្ច្រាស់ទៅគ្នាគណៈដែរមកដល់ចំណុចខាងលើរថយន្តលេខ OX 300បើកបរទាំងជាតិស្រវឹងគឺរេចង្កូតទៅបុករថយន្តកុងតឺន័រចំពីមុខពេញទំហឹងម្ដាលឲ្យរថយន្តបង្កខ្ទេចយ៉ាខ្ទេចមួយកំណាត់ខាងមុខរថយន្តកុងតឺន័រខូចខាតកាប៊ីនខាងមុខតែមិនបដាឲ្យអ្នកណារងរបួសនោះទេក្រោយពេលកាត់ហេតុមានតំណាងចេញមកធ្វើការដោះស្រាយឲ្យខាងរថយន្តបង្កទៀមទាសំណងប៉ុន្តែដោយមានការអន្តរាគមន៍ពីសមត្ថកិច្ចទើបរថយន្តទាំងពីរគ្រឿងយកព្រមសុំស្មើគ្នាយករថយន្តទៅជួសជុលរៀងខ្លួនទៅអូទៅចឹងទៅណាបាទមិញលោកឧត្តមសេនីយ៍តូបាទបផ្កាយ2ឧត្តមសេនីយ៍តូបាទនៅក្រសួងមហាផ្ទៃអញ្ចឹងប្រហែលជាបើតាមដំណើររឿងនេះយើងមើលឃើញថាភាគីខាងប៉ូលីសក្រសួងមហាផ្ទៃនោះត្រូវបានសាកសីនឹងឃើញនឹងហេតុការគាត់ថាដោយសារតែគាត់មានជាតិសវឹងបាក់រេទៅបាទហើយអញ្ចឹងខាងកុងតឺន័រនោះគាត់បើកត្រូវទេប៉ុន្តែដោយសារតែខាងនេះគាត់ដូចជាមានសាក់ផ្កាយ៉ាងហ្នឹងទៅតោះស្មើក៏បានដែរបាទចប់គ្នានឹងត្មងនោះបាទព្រោះឡើងទៅលើទៅខ្លាចអេលិចឯកើតបងជើងទៅទៅជាអ្នកត្រូវនឹងខុសទៅវិញបាទអញ្ចឹងឲ្យចប់នឹងកន្លែងហ្នឹងមកតាន់កាមេរ៉ានៅឃើញនៅមុខបាទបាទនេះដោយសារតែខាងប៉ូលីសនេះក៏គាត់ឃើញថាយោគយល់ថា
អ្នកដែលរងគ្រោះហ្នឹងគឺជាសមត្ថកិច្ចដូចគ្នាហើយសាក់ធំផងហើយអ្នកប៉ូលីសចរាចរណ៍ដែលកំពុងជួយរុញមករុញឡាននេះគឺសាក់សាក់តូចតូចហ្នឹងតែគាត់ធ្វើម៉េចបើមេទៅហើយបាទជួយរុញឡានមេបងបាទអឺដាក់ទៅហ្នឹងអើកូនចៅកូនចៅនៅកោមវត្តដែលបានទៅដោះស្រាយអុញមេអញបាទតោះបញ្ចប់ប៉ុណ្ណឹងក៏បានដែរបាទអត់មានអីដែលត្រូវតតាំងគ្នាតទៅទៀតទេបាទអញ្ចឹងបញ្ចប់សាច់រឿងបាទទោះបីថាគាត់មានចិត្តស្រវឹងតិចតួចប៉ុន្តែគាត់ក៏បានសម្រួលគ្នាជាមួយនឹងខាងកុងតឺន័របាទអញ្ចឹងបញ្ចប់នៅនឹងកន្លែងហើយប៉ូលីសក៏បានជួយរុញឡាននឹងឡើងមកលើខឿនមកបាទកូនប៉ូលីសជួយរុញតោះមេប៉ូលីសគោះថ្នាក់ឥឡូវយើងបន្តចូលទៅករណីទៀតដែលទៅផឹកស៊ីនៅក្នុងហាងចាចោលលួចកាច់កម៉ូតូយកទៅបាត់ដោយសុវត្ថិភាពម៉ូតូ F125 Free Phone 11ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1BE1938 ម្ចាស់ចោលទុកនៅមុខហាងចូលទៅអង្គុយផឹកស៊ីស្រាប់តែត្រូវជនសង្ស័យ2នាក់ធ្វើសកម្មភាពលួចកាច់កយកទៅបាត់កាលពីវេលាម៉ោង 10:40 នាទីយប់ថ្ងៃទី15តុលានៅមុខហាងលក់សាច់អាំង168ផ្ទះលេខ101ផ្លូវលេខ150សង្កាត់ផ្សារដេប៉ូទី2ខណ្ឌទួលគោកម្ចាស់ម៉ូតូដែលចោលលួចកាច់កយកទៅបាត់នោះមានឈ្មោះហេងសុផារ៉ាភេទប្រុសអាយុ25ឆ្នាំជានិស្សិតនៅមហាវិទ្យាល័យអន្តរជាតិមានទីលំនៅនៅភូមិពើកស្រុកអង្គស្នួលខេត្តកណ្ដាលបានឲ្យដឹងថាមុនពេលកើតហេតុរូបគេនឹងមិត្តភក្តិ2នាក់ទៀតជិះម៉ូតូ2គ្រឿងម៉ាក F125 011ពណ៌ខ្មៅនិងស្កូពីពណ៌សនាំគ្នាទៅអង្គុយផឹកស៊ីនៅក្នុងហាងលក់សាច់អាំង168តាំងពីម៉ោង 6:30 នាទីព្រលប់រហូតដល់ម៉ោងកើតហេតុខាងលើស្រាប់តែមានចោរលួចកាច់កម៉ូតូយកទៅបាត់ប្រភពព័ត៌មានបានបន្តទៀតថាហាងលក់សាច់អាំងខាងលើនេះគឺលក់ចារបៀបជាលក្ខណៈគ្រួសារមិនសូវជាមានភ្ញៀវច្រើនប្រមាណទេនៅយប់កាត់ហេតុនោះមានភ្ញៀវអង្គុយហូបចុកតែ3តុកតែប៉ុណ្ណោះហើយមុនពេលដែលកាត់ហេតុគឺមានជនសង្ស័យ2នាក់ទៅបន្លំអង្គុយលេងនៅមុខហាងនោះហើយធ្វើសកម្មភាពលួចកាច់កម៉ូតូយកចេញទៅទើបមានអ្នកឃើញស្រែកថាចោរចោរធ្វើឲ្យមានការភ្ញាក់ផ្អើលចំណែកម៉ូតូជនសង្ស័យលួចយកទៅបាត់ចំណែកម៉ូតូវិញជនសង្ស័យលួចយកទៅបាត់ដោយសុវត្ថិភាពចាហើយក្រោយពេលដែលកើតហេតុម្ចាស់ម៉ូតូបានទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍រដ្ឋបាលផ្សារដេប៉ូទី2ឲ្យសមត្ថកិច្ចជួយអន្តរាគមន៍តាមស្រាវជ្រាវរកម៉ូតូរបស់គេដែលបាត់បង់ចាបាទទៅហូបពីក្បាលល្ងាចពេកបាទព្រមទៅយប់ទេបាទហើយនៅកន្លែងសាច់អាំងខ្លះហ្នឹងគឺគាត់មានអ្នកយាមកាមរបស់គាត់តែប៉ុន្តែនៅតែមានអ្នកបន្លំអញ្ចឹងដូចនៅខាងទូកកន្លងមកហ្នឹងបាទកន្លែងសាច់អាំងហ្នឹងអញ្ចឹងទេមានអីក្រៅពីយើងប្រយ័ត្នខ្លួនឯងទេទៅហូបកន្លែងហាងតែងតែគេដាក់នៅហ្នឹងសូមរក្សាយើងជំនិះទៅខ្លួនឯងបាទបាត់បង់មិនទទួលខុសត្រូវបាទអញ្ចឹងទេមានប្រយ័ត្នខ្លួនឯងទេតោះទៅទៀតមករឿងទៀតនេះគឺករណីរមាក់ម៉ូតូបើកបញ្ច្រាស់ទិសដៅចរាចរណ៍ធ្វើឲ្យម៉ូតូបុកសន្លប់ម្នាក់របួសស្រាលនឹងម្នាក់បារម្ភម្នាក់ដួលសន្លប់ស្ដុះស្ដឹងនឹងអ្នកបើកម៉ូតូរងរបួសស្រាលគណៈដែរជិះទៅបុកនៅរថយន្តចាគណៈដែរជិះទៅបុកនឹងរមាក់ម៉ូតូដែលបើកបញ្ច្រាស់ទិសដៅចរាចរណ៍ចំពាក់កណ្ដាលរមាក់ម៉ូតូគ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង 10:25 នាទីយប់ថ្ងៃទី15តុលានៅមុខក្រសួងអភិវឌ្ឍជនបទតាមវិធីព្រះស៊ីសវត្ថសង្កាត់ហ្វ្រេសចកខណ្ឌដូនពេញសមត្ថកិច្ចបានឲ្យដឹងថារមាក់ម៉ូតូគឺបើកបរដោយបារម្ភម្នាក់តាមវិធីព្រះស៊ីសវត្ថក្នុងទិដៅពីត្បូងទៅជើងដល់ជិះនៅខាងឆ្វេងដៃបញ្ច្រាស់ទិដៅចរាចរណ៍ចំណែកម៉ូតូ Fino Pole ទៅក្រូចលាយខ្មៅជិះគ្នា2នាក់ពីជើងទៅត្បូងគណៈដែរមកដល់ចំណុចខាងលើដោយសារតែរមាក់ម៉ូតូបោកបញ្ច្រាស់ទិដៅចរាចរណ៍ធ្វើឲ្យម៉ូតូជិះទៅបុកចំពាក់កណ្ដាលរមាក់ម៉ូតូចាធ្វើឲ្យអ្នករួមដំណើរជាមួយដួលសន្លប់ស្ដុះស្ដឹងអ្នកបើកម៉ូតូរងរបួសស្រាលឯអ្នកបើករមាក់ម៉ូតូគឺរងរបួសស្រាលដឹងថាខ្លួនជាអ្នកខុសរត់ចោលរមាក់ម៉ូតូនៅកន្លែងកាត់ហេតុហើយក្រៃពេលកាត់ហេតុអ្នករងរបួសធ្ងន់ត្រូវរថយន្តសង្គ្រោះដឹកយកទៅព្យាបាលនៅគ្លីនិកឯកជនចំណែកម៉ូតូនិងរមាក់ម៉ូតូសមត្ថកិច្ចធ្វើការវាស់វែងយកទៅរសាទុកនៅអធិការដ្ឋានខណ្ឌដូនពេញរងចាំម្ចាស់រមាក់ម៉ូតូចូលខ្លួនទៅធ្វើការដោះស្រាយតាមច្បាប់ចូលទៅមួយរឿងទៀតនេះករណីរថយន្តក្រុមហ៊ុនទឹកបរិសុទ្ធ Mother Kia រថយន្ត Montero ដាច់កាងមុខចាឲ្យព្យាយាមបើករថគេច
ដេញតនកោហ្វុង40ដុល្លារគ្រូថ្នាក់ចរាចរណ៍បង្កឡើងរថយន្តដោយរថយន្តមួយគ្រឿងបើកចែងរថយន្តមួយគ្រឿងទៀតខាងស្ដាំបណ្ដាលឲ្យគៀដាច់ធ្លាក់កាងហើយរថយន្តបង្កព្យាយាមបើករត់គេចគ្រោះថ្នាក់នេះបានកើតឡើងនៅវេលាម៉ោង 9:25 នាទីយប់ថ្ងៃទី15តុលាតាមមហាវិថីសហពរស៊ីមុខវិហារចិនស្ថិតនៅក្នុងភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌហ្វែនហ្វុងប្រភពព័ត៌មានឲ្យដឹងថារថយន្តម៉ាក់សាំយ៉ុងពណ៌សម្បកអឺលឹកជារថយន្តរបស់ក្រុមហ៊ុនទឹកបរិសុទ្ធ Mother ធ្វើដំណើរពីលេខតកើតក្នុងទិសដៅស្របគ្នាជាមួយរថយន្ត Montero ពណ៌សជាលក្ខណៈក្រុមគ្រួសារហើយគណៈដែលមកដល់ចំណុចខាងលើរថយន្តសាំយ៉ុងគឺបើកចែងខាងស្ដាំធ្វើឲ្យគៀរថយន្ត Montero ដាច់ធ្លាក់កាងមុខហើយរថយន្តបង្កព្យាយាមបើករត់គេចក៏ត្រូវរថយន្តរងគ្រោះបើកដេញតាមទៅដល់ផ្លូវលេខ138ក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខទៅខាត់បានធ្វើការចរចាគ្នាម្ចាស់រថយន្តរងគ្រោះទាមទារសំណង100ដុល្លារហើយរថយន្តបង្កព្រមសង40ដុល្លារបញ្ចប់រឿងចាឥឡូវយើងងាកចេញពីរឿងនេះបន្តទៅរឿងគ្រោះថ្នាក់បន្តទៀតគឺសាំយ៉ុងស្រវឹងហ្វ្រាបើកទៅបុកជាមួយនឹងរបងសាំងកាហ្វេអស់ពីផ្ទាំងសង90ដុល្លារមកដល់ចំណុចផ្លូវកោងរថយន្តសាំយ៉ុងអត់កោងតាមផ្លូវគឺបើកទៅបុកនឹងរបងសាំងកាហ្វេខូចខាតអស់ពីផ្ទាំងគ្រោះថ្នាក់នេះកើតឡើងកាលពីម៉ោង12អាទ្រាថ្ងៃទី15តុលាតាមមហាវិថីសហពរស៊ីភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌហ្វែនហ្វុងអ្នកឃើញហេតុការណ៍បានឲ្យដឹងថារយុទ្ធបង្កម៉ាក់សាំយ៉ុងពណ៌សម្បកអលឹកជាគ្នាពីរនាក់មានធំក្លិនស្រាធ្វើដំណើរតាមមហាវិថីសហពរស៊ីពីលេខតកើតមកដល់ចំណុចកាត់ហេតជាផ្លូវកោងរថយន្តមិនបានកោងតាមផ្លូវក៏បើកទៅបុកនឹងរបងសាំងកាហ្វេហុំពតដីឡូមួយកន្លែងបណ្ដាលឲ្យបាក់ខូចខាតអស់ពីផ្ទាំងរថយន្តបង្កខូចខាតផ្នែកខាងមុខចាហើយប្រភពព័ត៌មានមិនបានឲ្យដឹងទៀតថាអ្នកបើកបងគឺមានជាតិស្រវឹងហើយងងុយដេកទើបបើករថយន្តអត់កោងតាមផ្លូវជ្រុលទៅបុកនឹងរបងសាំងកាហ្វេដែលហុំពតដីឡូនោះបាក់អស់ពីផ្ទាំងហើយក្រោយពេលដែលកើតហេតុដំណាងខាងម្ចាស់ដីទាមទារសំណង200ដុល្លារតែអ្នកបើករថយន្តបង្កប្រាប់ថាបាក់សាំងកាហ្វេអស់តែពីផ្ទាំងហេតុអីក៏ថ្លៃម្លេះចាទើបចរចាគ្នាហ្វងត្រឹមតែ90ដុល្លារបញ្ចប់រឿងដែរចាបាទនេះគាត់ទៅបើកទៅបុកសង្កសីរបងគេហើយដល់ពេលអញ្ចឹងទៅខាងនោះគេថាត្រូវតែសងខ្ញុំក្នុងតម្លៃប្រហែលមិន100ដុល្លារហើយគាត់ថាខូចបន្តិចទួចទេប៉ុន្តែហើយគេថាចាំបើដឹងតែថាហ្នឹងបន្តិចទួចទេវាសងច្រើនមែនព្រោះយើងទៅបុកគេធ្វើអីតែតែយើងសង្កដែរហ្នឹងបាទទៅសងគេប៉ុន្មានឥឡូវសង90ចុះបាទហើយចុះ10ហ្នឹងតែសងគេទៅអានតែមកយើងសង្វឹងដែរបាទតែកណ្ណាលរវែងឆ្ងាយបបនឹងគេគិតពីផ្លូវច្បាប់ទៀតទៅវាស់ជាតិអកលជាប់បាត់ចា៎បាទតោះទៅទៀតចាចុះទៅមកករណីទៀតគឺរមោដឹកស្បែកជើងប្រឹងឡើងចំណោតចាអត់រួចក៏រអើទៅបុកនឹងរថយន្តលេខ Fix OX330 ហ្វង200ដុល្លារចំណុចផ្លូវលេខ598កាយ317សង្កាត់បឹងកក់ទី2ខណ្ឌទួលគោគឺជាចំណុចផ្លូវឡើងចំណោតខ្លាំងធ្វើឲ្យរមោដឹកស្បែកជើងឡើងចំណោតអត់រួចរអិលថយក្រោយក៏ទៅបុករថយន្តលេខ Fix OX330ខូចខាតផ្នែកខាងមុខយ៉ាងដំណំចាហើយគ្រោះថ្នាក់នេះកើតឡើងនៅវេលាម៉ោង7យប់ថ្ងៃទី15តុលាសាក់សីឃើញហេតុការបានឲ្យដឹងថាមុនពេលកើតហើយរមោម៉ូតូដឹកស្បែកជើងពេញរមោបើកឡើងចំណោតតាមផ្លូវលេខ317ពីត្បូងទីជើងគណៈដែលឡើងជិតផុតហើយស្រាប់តែរអិលថយក្រោយទៅប៉ះនឹងរថយន្តលេខ Fix OX330 ដែលកំពុងតែបើកឡើងចំណោតដែរប៉ុន្តែនៅឃ្លាតឆ្ងាយពីគ្នាហើយនៅឃ្លាតឆ្ងាយពីគ្នាហើយនៅតែរមោដឹកស្បែកជើងរអិលទៅបុករថយន្តបែកចង្គៀងមុខខាងស្ដាំចាននឹងសាយកបោខាងមុខហើយក្រោយពេលកាត់ហេតុនឹងម្ចាស់រថយន្តទាមទារសំណងដល់ទៅ2000ដុល្លារណោះចារីឯអ្នកបើករមោម៉ូតូទូរស័ព្ទហៅតំណាងក្រុមហ៊ុនមកធ្វើការដោះស្រាយប៉ុន្តែរថយន្តចាគឺទាមទារថ្លៃពេកมันមានលទ្ធភាពសងឲ្យសមត្ថកិច្ចយកទៅដោះស្រាយនៅឯខណ្ឌតែប៉ូលីសចរាចរណ៍ខណ្ឌទួលគោកចុះទៅជួយសម្របសម្រួលទើបត្រូវថ្លៃគ្នាសងត្រឹមតែ200ដុល្លារបញ្ចប់រឿងនៅកន្លែងកាត់ហេតុចាបាទឥឡូវនេះបញ្ចប់ខាងរឿងសិលាខ្ញុំសូមជម្រាបជូននៅសារខ្លីៗបាទចុងក្រោយបាទសារខ្លីនេះគឺនិយាយអំពីពាក់ព័ន្ធបញ្ហាកយបាទសារដែលបានបញ្ជូនមកដល់ហងមាសគឺគេបានរិះគន់ទៅលើប្រព័ន្ធកយនៅរាជធានីភ្នំពេញ
bà miền ở bên chia bờ rót chia chi bờ co để quạt chuyển nhẹ rộng si đất ở tầm nính quạt bàn tôi tại thá coi đi chuyển thân đi phun ping tại tại do các bà lan bờ quạt không mặc khai cứ cái đặt khai đó món mặc khai mà rồi mà nó chia xá để quạt bị chùn món thật ta hàng mê coi đi chuyển đi phun ping lục ở cô sol bàn chia đẹp đại được tê mà nó quạt tròn xu trắng bàn trắng các bà lan muối quạt tham miền khla mà rồi khla pi rồi không mặc khai trắng bờ sân về chi bộ con nè đôi si nếu con ông trồng trồng bên rọp sập nè tới về ai thằng ông mặc khé về châu mập phải đập phải mà gần đây ba anh đang bị chờ anh tới đây ba chuyên cáo ai chứ liên cái phong cũng đang này ba bàn tay lục ôi cửa xó chống ọt bàn đằng thật ta rương nâng về bật được ở giang nà thì còn lục ôi cửa xó chia mê cối phải chăm để trình niệm đồng bình và quạt tha lâu trẻ quạt tha bờ sân chỉ ở quạt trong băng pun chun rót ở trầm treo xôm ở phơ trầm treo màu và anh chân quạt tình ni xôm bạc băng pun trầm treo mình cầm cầm bạch tha ở nhà bà quan cao bà quan pun đồ bỏ rót và hãy tha thua ở chọn đầu pi khắc quạt bàn băng pun ở tàu khẳng cối phần tay đó là pi miền bảy hải nơi tại miền một chạp thưa bà quạt tiền và cú cao rút bình đi cao rút bình mà còn lực là chẳng chẳng còn tha đôi chi và xa là bỏ sầm này để chú nếu biết là bà ca nó không ngờ cái nạ đoạn mình thấy đồng bông chẳng ta cái tùm rung ở miền cả si chùm đấu tàng lại cái nạ bùn đá tàng bùn cồi bà chẳng vì muốn nếu không ngờ ăn nát ai đâm kiệt chuẩn và để quạt ai đóm cục con nào rót mình tay cứ xuống sẽ tới cách những này thổ bàn tay anh nát ní cứ ai đóm ôn pon làm nì đoạn mà chẳng thật ta riêng chẳng on ní để có một chi một con nè rót xí đất tùm nên để quạt lựa lau ta quạt bị bạ không cả rót xí buộc cối bằng cái bàn lan xén hay nâng pi lên miên bảy hai từ chạm quạt đầm bay bằng chỗ rót áp xén chẳng quạt can tay miên một túc ở thôn thổ chẳng quạt tha đầm bay có mỗi bị bạ xong ôi khẳng côi nước mò đạo ôi mà bằng phun trăm tới chun rõ tới đảm bây cùng ôi vì miên bánh hà à cầm tóc à lưu tóc ấy phòng bà nít xe xa là bọc bà chìa bà rốt gọt bàn cho bà cánh tên lưu khẳng côi dù trình đi phụng bình thà mình đang chìa ai đọa lục ôi cửa xo để bà thiên côi dù trình đi phụng bình bàn chìa điếp đại đời tê để con cháu được bỏ lúc bàn đau dục lưu bì cơm nẹ rộng xí chỉ tràn bà chạm khai và hãy khá tiết ở cầm miền cả khúc khất khía đất tùm ninh ấy và đi rừng tẹo tôi còn cháu chờ nó và tài khoản là bây giờ khoản là chung đầm năng đi đầm bay ở khang bật thiên coi đi chân đi phần bình quạt chặt ca dạng mách ảnh rừng bà quát bởi bùa nạt đoạn thập bị bà tìm làm đi dưỡng nâng miền cả cài tùm rung dạng xí chùm râu để mềm tên bóng và chẳng thấy quạt ở trong khang nẹ rộng xì nơi không tìm cầm phần bình quạt trong bàn ở cả băng bốn nước trầm trầu và còn ọt kịch bốn ấy ọt kịch việc bị cạp bằng bốn ấy bản thân sống cùng ói cối phụ bạc quạt này đòi xì và đi còn lực làng chăng và thầy phải chọc rương để kháng côi nơi địa chỉ đi đồng bếng dương chọc chỉ môi nâng cạp bằng bốn tè bằng bốn tè ní bà chìa bộ rốt bàn lực chìa sầm nà hay nâng cổng vò rồi bà quạt quạt thà nơi bế đại quạt bàn tự bằng bốn tè mà đón quạt khơi thà mình trây rồi bò rốt để bàn thư ca nơi tạm bồn đá hạ bệnh đôi chia thư phụ người cần tay mình chọn thư ca nghĩa để cả tập và cây tự bọc chìa bộ rốt tự bằng bốn bay chỉ có thư phụ người cần tay và thật ọt chọn thư và mấy nhà bây giờ bộ đoàn gọt ở bàn xa thà lúc đó thì xong chui chun đầm nắng nít đó mê bồn đá khẳng lơ phong bởi phô thầm và cá ai bộ rốt tự bằng bồn và bằng bình cái tập và cách bằng bồn và tại vì bộ đoàn bàn tự đó bài chìa một trái để nẹ thư ca nghiên nơi đây bồn đá nâng bài chìa bởi người cần tay ọc chọn thư mà tôi ta cao rú thà mơ từ cả phì mơ này chẳng tớ bàn gọt chập đám lực cả đá xa xế và chẳng còn ta ta cả tập bằng cách được bao phần chia bộ rốt để miền tôi này tí bằng phun chun rốt bay chia mình trai dịch can nơi phun na thưa mọi người cần tay ta quạt ở trong tập bằng phun thế mà quạt ở miền bà ram ram tập trong bằng phun thế bờ cả ở bằng phun quạt mình trong tập tu lên chẳng và nè quạt lựa làng chẳng phần tay mình đang chia phun na nơi không khăn na thế để quạt bàn lựa làng ta mình trong thưa ca mình nông niêm chia mình trai thì cá bay chia quạt nơi không tu thì tia chia kháng phun đá bộ đoạt từ đó quạt thơm đăng và toàn từ xu mà mắt pi bay mắt bạn mọt to mà mắt ấy chẳng tới quạt ta pi bạ
bị bạ đẹp đi lấy quạt tập bằng pinh cái tập cái chia chia bộ đoạn bằng phun chun rón bài chia mình tây đi chia nơi thưa cả lại phun ná quạt ọt sâu ra hạt hồn bà ní hè chia xa rồi bỏ họ bộ đoạn clay clay bằng năng bà thời miền xa mùi tiết và nơi kháng sọc lược đầy bà sọc lược đầy để nó vĩnh quạt ban sầm nôm po tha ở nhà thô khách cần đa lớn từ mưa phong nó sọc lược đầy nó phum xong bà nó tiền lúc miền ca prapra đương nhiên tràn mệt tên bà đẹp vừa ở bây giờ bộ đoạn nó tiền lúc quạt miền ca phây khá chứ thả hết ấy bàn chìa tao chìa phum xong nâng tao chìa cả lấy nhà chuyên đồ thần nằm nhiên hơi chụp thần nằm nhiên trờn nhạc đi bà nên nó kháng sọc lược đầy ai mùi tiết nâu khang kapung cham bà chọp chung khói bà xa khlay khlay bà nâu khang kapung cham lục bu mần nẹ rô nâu khôn nông khôn cục sọc bà sọc đầm bái khát kapung cham quạt tha plâu mùi cần lai plâu nâng kru kha hòm tí plâu cục cha plâu cục cha nâng ai lâu nâng kapung tè bà chôm nâng ca khôi khát thôn thô hai đời xa tè rụt dùn đặc thôn thôn nà đặc tàm nông phía chán cứ rụt dùn đặc đồng lồn bà đặc đồng lồn plâu nông miên chìm ngay bà man tè pi mà phây mùi kì lô mai tè bà nó tê bà mình phải mua cái lô máy tập nó thế chẳng ai lớn hết đời xa tại lan đất ở lưu tùm ngôn khăn cho anh biết thua ơi và lâu cuộc cha nâng bởi chôm nâng ca khôi khát thuần thô bà chẳng còn ta chìm việc chun chìa bọn miên phù hợp lâu ní cứ kháng được thả đôi chìa kháng xuống áp bởi vật chôn nó bọt chìa nẹ thơ phong được có thả với ca kháng ná thì còn dây ạ chìa bán bà chẳng thấy còn khỏi chun đồng năng ơi thả đựng nòm rồi bọc hết bàn chiếp chìa bọn miên thả lâu cuộc cha nâng chất khôi hời và khôi hết tập bản tay còn tập về một toàn khăn pê tế bản tay còn là chiên từ đâu cả khôi khăn mệt tên này đời xa tế rồi chôn đặc thôn thôn hai cái miếng này là tụt cả tế bà dương xong và chọc xa khlay khlay trầm bản năng rồi hai dương và to tiết chăm vẹn khỏi bà xâm ra bảo vẹn ít dương xong pê xâm ra bản tay chân thì tiết dương đừng chụp nếp và to bà